ោះដាច់គឺជាឈ្មោះឃុំមួយដែលស្ថិតនៅក្នុងខណ្ឌជ្រោយចង្វារាជធានីភ្នំពេញឃុំនេះមានប្រជាពលរដ្ឋរស់នៅចំនួន 3,483 គ្រួសារដែលមានប្រជាជនសរុបប្រមាណជា 14,000 នាក់សង្កាត់កោះដាច់គឺជាសង្កាត់មួយដែលស្ថិតនៅកណ្ដាលទន្លេមេគង្គហើយមានប្រជាពលរដ្ឋចំនួន 3,483 គ្រួសារមានមនុស្ស 14,017 នាក់ស្រី 7,365 នាក់ហើយសង្កាត់កោះដាច់គឺចែកជា5ភូមិមានភូមិចង្កោះភូមិលវាក្បាលកោះកោះដាច់និងភូមិរណះប្រជាពលរដ្ឋដែលរស់នៅក្នុងឃុំនេះពួកគាត់គឺប្រកបមុខរបរដូចជាកសិកម្មលក់ដូរបុគ្គលិកក្រុមហ៊ុនមន្ត្រីរាជការនិងមុខរបរមួយទៀតដែលគួរឲ្យកត់សម្គាល់នោះគឺសិប្បកម្មត្បាញរវៃដែលជាមុខរបរមួយដែលបានបន្សល់ទុកតាំងពីបរមបុរាណមកនៅសង្កាត់កោះដាច់នោះគឺមានរបរមុខរបរចំនួន3ចំនួន4នោះគឺទី1គឺការងារសិប្បកម្មទី2កសិកម្មហើយទី3មានបងប្អូនលក់ដូរជាកម្មករហើយនឹងក៏ភ្នាក់ច្រើនក៏ជាអ្នកធ្វើការនៅទីក្រុងភ្នំពេញនៅកាដាយើងគឺថាជាប្របីនេះតាំងពីបរមរានមកបរមរានមកហើយក្រោយពីថ្ងៃរំដោះមកក៏គាត់ទម្លាប់ការងារធ្វើសិប្បកម្មដោយដៃដូចជាត្បាញជាសរងសូត្រជាសរងអំបោះជាសពុតសោតជាប្រមួងជាកម៉ាអានឹងគេថាកន្លងមកគាត់មានប្របីនេះត្បាញចា៎ខ្ញុំប្រកបមុខរបរត្បាញហ្នឹងអស់រយៈពេល8-10ឆ្នាំមុនដំបូងចេះតាមពីចាស់ហ្នឹងចាស់ប្រហាប់មុខរបរត្បាញនេះលើយាយគាត់ត្បាញដូចខ្ញុំអ្នកគាត់ថាខាសោតអីចឹងឲ្យទៅគាត់ត្បាញយូរហើយត្បាញចូល30ឆ្នាំហើយនៅចន្លោះមុនឆ្នាំ2012មុខរបរត្បាញរវៃនេះគឺមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់មូលហេតុដោយសារតែសរសៃសូត្រនិងអំបោះដែលត្រូវយកមកត្បាញមានតម្លៃខ្ពស់ហើយសំពត់និងក្បិនដែលត្បាញរួចគឺមិនសូវលក់បានក្នុងតម្លៃខ្ពស់តាមកន្លងទៅចេះណែក្រោយយើងក្រោយ79មកគឺថាគាត់មកផ្ទះគាត់ថាមានពី5 6យ៉ាងហើយក៏មាន2មាន3ក្នុងមកផ្ទះបាទកៃប៉ុន្តែក្រោយមកមករយៈពេលតាំងពីឆ្នាំរហូតមកឆ្នាំ2012គាត់ធ្លាក់ចុះដោយថាថយកៃថយចុះប៉ុន្តែដល់2012មកឥឡូវហ្នឹងហាក់ដូចយើងមើលទៅនឹងមកវិញចេះអាហ្នឹងគ្រាន់ថាទីផ្សារហ្នឹងវាមិនអត់ទេប៉ុន្តែគ្រាន់ថាទីផ្សារហ្នឹងវាមានតម្លៃទៀតដោយសារថាវត្ថុធាតុដើមដែលយកមកវារៀងខ្ពស់តម្លៃខ្ពស់ណាដល់អញ្ចឹងដល់លក់ចេញទៅវិញគឺវារៀងទៀតបន្តិចអញ្ចឹងហើយណាមួយអាសោតនេះគឺយើងធ្វើមិនមែនយើងថាធ្វើដូចជាអំបោះយើងធ្វើប្រើតាន់ពេលវេលាបានទេអានឹងតលភាពអត់ធ្មត់រយៈពេលយូរដល់អញ្ចឹងគឺវាពលកម្មវាច្រើនរយៈពេលយូរថ្ងៃដល់តម្លៃវារៀងទៀតបន្តិចទៅវាអត់សូវបានកម្រៃសម្រាប់ផ្គត់ផ្គង់ប៉ុណ្ណឹងនៅក្នុងភូមិខ្ញុំហ្នឹងបើខ្ញុំចង់និយាយថាវាផ្នែកកសិកម្មតំបាញសិប្បកម្មតំបាញនេះវាមានខ្ទង់ថា600
600គ្រួសារ600 600គ្រួសារនេះនៅសល់ខ្ទង់ថា100គ្រួសារទេដែលធ្វើសកម្មកម្មត្បាញរវៃហ្នឹងក្នុងភូមិកោះដាច់ខ្ញុំនេះមានប្រជាជន598គ្រួសារប៉ុន្តែភាគច្រើនទៅធ្វើរោងចក្រហើយមួយចំនួននៅធ្វើត្បាញចំពោះទីផ្សារនៃការលក់ក៏ជាបញ្ហាកង្វល់របស់ប្រជាពលរដ្ឋដែលប្រកបមុខរបរនេះដែរដោយពួកគាត់មិនទាន់មានទីផ្សារច្បាស់លាស់ក្នុងការយកផលិតផលទៅលក់ឲ្យបានក្នុងតម្លៃខ្ពស់ចាខ្ញុំបកឲ្យម៉ួយនៅនឹងចាក្នុងមួយក្បិនយើងអាចនឹងតាមរបស់ខ្ញុំអាចតម្លៃបានត្រឹម80បើរបស់គេអាមួយទៀតតកោច្រើនគេអាចលក់បានដល់100លើធ្វើសោតនោះវាអត់ទៀងណាខ្មួយធ្វើណាសោតឡើងថ្លៃយើងនឹងអត់សូវចំណេញបាទប៉ុន្តែបើមានគេអ្នកពេញគេអ្នកពេញចឹងទៅគេឡើងតម្លៃលក់ចេញតម្លៃបានថ្លៃទៅបានចំណេញអ្នកអត់មានមិនទៅមិនទៅចឹងតកែឲ្យថោកយើងខាតចឹងវាហៅប្រមងហ្នឹងដីថាបរិហាញហ្នឹងវាគ្រប់គ្រាន់ដីថាគេតម្រូវការដែរលក់ដែរប៉ុន្តែដីថាវារហតម្លៃខ្ពស់អត់មានណាដីតែយើងនឹងធ្វើអត់មានទីផ្សារវារហតម្លៃអត់មានបានខ្ពស់វាបានត្រូវតែរាល់ថ្ងៃនេះបើសិនជាខ្ញុំគិតទៅខ្ញុំក៏អញ្ចឹងប្រជាពលរដ្ឋនៅក្នុងភូមិក៏អញ្ចឹងដែរកាលណាដល់សពតឲ្យអត់មានគេមកទិញត្រូវលក់ទៀតហើយចាដើម្បីអីដើម្បីយកមកទិញម្ហូបអាហារហូបចុកនៅអីរាល់ថ្ងៃហ្នឹងណាគាត់ដាក់គឺជុំដាច់បានជួបជាថ្មីហើយរាល់ថ្ងៃដែលស្រីបាញ់ហូចំពោះសង្កាត់ការងារសិប្បកម្មតម្បាញជាប្រពៃណីនេះគឺយើងមិនអាចឲ្យគាត់បោះបង់ចោលបានទេគឺដើរទៅតែបំផុសទៅតែជំរុញគ្រាន់តែជាសំណពររបស់សង្កាត់របស់ដូចជាក្រុមឧស្សាហកម្មសង្កាត់ក៏ដូចជាប្រជាពលរដ្ឋក្នុងសង្កាត់ក៏ដាច់ទាំងមូលសំណពរសុំថាទាំងអង្គការក្រៅរដ្ឋាភិបាលក្តីទាំងរដ្ឋាភិបាលក្តីគឺថាសូមឲ្យចាប់អារម្មណ៍ចំពោះបញ្ហាការដូចថាទី1គឺផលិតផលនាំចូលព្រោះថាកន្លងមកគឺថាយើងរៀងវាទម្លាក់ធ្លាក់ថ្លៃដោយសារផលិតផលខ្ពស់អញ្ចឹងណាអញ្ចឹងសំណសុំថាយកចិត្តដាក់ជួយដើម្បីបន្តអីណានិរន្តរភាពអាសប្បកម្មបន្តទៀតដំណើរសប្បកម្មកុំឲ្យវិបត្តិឲ្យសាបសូន្យបាទសូមប៉ុណ្ណឹងបាទអញ្ចឹងសូមឲ្យរដ្ឋាភិបាលលោកជួយឲ្យសោតនោះវាចង់ថោកទៅទៅហើយនឹងសពតនឹងឲ្យបានថ្លៃទៅខ្ញុំចង់សុំសំណពរទៅរដ្ឋាភិបាលចង់ឲ្យគាត់មានទីផ្សារឲ្យល្អសម្រាប់ពួកខ្ញុំតបាញនេះអាចនឹងទៅលក់បានកម្រៃជាគ្រាន់នឹងឲ្យជួយឧបត្ថម្ភក្នុងគ្រួសារបានគ្រាន់បានតិចប្រជាពលរដ្ឋទាំងគណៈគ្រប់គ្រងក្នុងភូមិនិងសង្កាត់ពិតជាចង់ឲ្យរដ្ឋាភិបាលនិងបណ្ដាអង្គការនានាជួយទៅដល់ពួកគាត់ក្នុងការរកទីផ្សារដើម្បីលក់ផលិតផលហូលផាមួងទាំងនេះឲ្យបានក្នុងតម្លៃខ្ពស់ដើម្បីឲ្យពួកគាត់អាចមានលទ្ធភាពក្នុងការបន្តមុខរបរដែលជាគេដំណើរនេះបន្តទៀត។